លោកនាងជាទីមេត្រីសមាជិកគ្រួសាររបស់ជនរងគ្រោះដែលត្រូវបាននគរបាលស្រុកស្អាងខេត្តកណ្ដាលព្រួតគ្នាវិបណ្ដាលឲ្យស្លាប់ម្នាក់កាលពីខែតុលានោះសម្រាប់ចាត់បញ្ចប់សំណុំរឿងក្តីប្តឹងផ្ដាល់ដោយការទទួលយកប្រាក់សំណងពីគ្រួសារជនដៃដល់រីឯជនដៃដល់មិនទាន់ត្រូវបានសមត្ថកិច្ចចាប់ខ្លួនយកមកទទួលខុសត្រូវផ្នែកប្រមត្តនៅឡើយទេលោកលេងម៉ាលីរាយការណ៍ពីព័ត៌មាននេះ ហើយរាជរបស់សັບជនរងគ្រោះដែលនគរបាលស្រុកស្អាងវាស្លាប់កាលពីខែតុលាគឺលោកស្រីខួនស្រីមុំបញ្ជាក់នៅថ្ងៃទី14ធ្នូថាលោកស្រីព្រមទទួលយកទឹកប្រាក់ពីម៉ឺនដុល្លារសហរដ្ឋអាមេរិកជាសំណងនោះហើយលោកស្រីខួនស្រីមុំបន្តទៀតថាចំនួនទឹកប្រាក់នេះមិនគ្រប់តាមការទាមទារដំបូងចំនួន 60,000 ចប់ឬដល់ទទួលយកលុយរួចមកហើយក៏ដែរប៉ុន្តែរឿងព្រមត្តានអត់បញ្ចប់ទេអានេះបញ្ចប់បានតែរឿងស៊ីវិលទេគឺរឿងសំឡងរដ្ឋបវេនីរឿងព្រមត្តានដែលអំពើគិតកម្មសម្រាប់គេនឹងគឺព្រះរាជអាជ្ញាដែលគេដើមមិនដឹងនៅបន្តការចោទប្រកាន់រោគការពិតឬក៏រោគខុសត្រូវឲ្យជនរងគ្រោះដែលបានស្លាប់នោះ ព្រះរាជអាជ្ញារងអមសាលាដំបងខេត្តកណ្ដាលលោកសំរិទ្ធវាសនាមានប្រសាសន៍ថាទោះជាមានការសងសំណងបែបនេះក៏ដោយក៏ខាងលោកនៅតែបន្តដំណើរការនីតិវិធីរបស់តុលាការដដែលជនរងគ្រោះឈ្មោះចម្រើនសៃហាអាយុ 26 ឆ្នាំរស់នៅភូមិតនុងឃុំក្រាំងអំពិលស្រុកសំរោងទងខេត្តកំពង់ស្ពឺបានស្លាប់នៅពេលបញ្ជូនទៅមន្ទីរពេទ្យក្រុងតាខ្មៅបន្ទាប់ពីនគរបាលស្រុកស្អាងខេត្តកណ្ដាល 3 នាក់ព្រួតគ្នាវាយការពីល្ងាចថ្ងៃទី21តុលាចំណែកជនរងគ្រោះម្នាក់ទៀតឈ្មោះទឹកលៀបអាយុ 22 ឆ្នាំត្រូវជាប្អូនថ្លៃអ្នកស្លាប់បានរងរបួសធ្ងន់បញ្ហានេះកើតចេញពីចំនួនជិះម៉ូតូចែងគ្នាប៉ុន្តែនគរបាលបានចោទបុរសទាំងពីរអ្នកនោះថាជាចោរប្លន់នគរបាលដែលជាប់ចោទក្នុងករណីសម្លាប់នេះមានឈ្មោះឆៃស៊ីណាជានាយការិយាល័យនគរបាលអន្តោប្រវេសន៍ស្រុកឈ្មោះភក្តីវិទូជាអធិការរងនគរបាលស្រុកនិងឃៀងសុថេងជានាយរងនគរបាលបច្ចេកទេសស្រុកទាក់ទងបញ្ហានេះស្នងការនគរបាលខេត្តកណ្ដាលលោកអ៊ីវចម្រើនថ្លែងបញ្ជាក់បន្
តាមដីកាសម្រេចរបស់ព្រះរាជអាជ្ញាខ្ញុំបាទលេងម៉ាលីអាស៊ីសេរីពីភ្នំពេញ